បែកកញ្ចក់អេក្រង់ដែលពិបាកក្នុងការរកជាងជួសជុលមែនទេបងប្អូនសូមកុំមានការព្រួយបារម្ភអីបងប្អូនទាំងអស់គ្នាអាចអញ្ជើញមកហាង DR Mobile Service យើងខ្ញុំបានដើម្បីធ្វើការជួសជុលនិងមានការធានាប្រកបដោយគុណភាពខ្ពស់ហើយនេះគឺជាសកម្មភាពរបស់ជាងនៅ DR Mobile Service យើងខ្ញុំកំពុងតែធ្វើការជួសជុលលើ model iPhone 11 Pro Max ដែលជារបស់អតិថិជនគាត់យកមកជួសជុលអំពីបញ្ហាបែកកញ្ចក់អេក្រង់ហើយមុននឹងធ្វើការជួសជុលជាងរបស់យើងខ្ញុំក៏បានធ្វើការតេស្តសាកល្បងឲ្យកាន់តែច្បាស់មុននឹងការដោះជូនអតិថិជនផងដែរបន្ទាប់ពីធ្វើការជួសជុលក្នុងការអ៊ុតអេក្រង់រួចយើងក៏បានដាក់ជាមួយនឹងកែវជំរាបទឹកយ៉ាងត្រឹមត្រូវផងដែរដើម្បីការពារកុំឲ្យទឹកចូលហើយនឹងបានដាក់ចូលទៅក្នុងម៉ាស៊ីនយ៉ាងល្អិតល្អន់បន្ទាប់ពីយើងធ្វើការជួសជុលចប់សព្វគ្រប់ហើយខាងជាងនៅ DR របស់យើងខ្ញុំគឺធ្វើការតេស្តសាកល្បងម្ដងទៀតឲ្យកាន់តែច្បាស់ថាតើថាច់របស់អតិថិជនដើរបានល្អឬក៏អត់ហើយយើងក៏បានធ្វើការធានាយ៉ាងត្រឹមត្រូវជូនអតិថិជនប្រសិនបើមានការថាច់មិនដើរឬក៏មានការឡើងកម្ដៅអាចយកមកជាងនៅ DR Mobile Service យើងខ្ញុំមកវិញបានដោយមានការធានាយ៉ាងច្បាស់លាស់ដូច្នេះប្រសិនបើពុកម៉ែបងប្អូនចង់បានជាងដែលមានទំនុកចិត្តនិងគុណភាពពុកម៉ែបងប្អូនអាចអញ្ជើញមក DR Mobile Service យើងខ្ញុំបានដែលមានទីតាំងស្ថិតនៅខាងមុខផ្សារទួលពង្រឬក៏ពុកម៉ែបងប្អូនអាចទំនាក់ទំនងទៅកាន់លេខទូរស័ព្ទដោយដែលបានដាក់បង្ហាញនៅក្នុងវីដេអូសូមអរគុណសូមជម្រាបលា។